ភ្ញៀវមកអស់ហើយទៅចង់រៀបលោកបញ្ជាភ្ញៀវដែលយើងបានអញ្ជើញមកអស់ហើយម្នាក់ក៏មិនខ្វះដែរបានបិទទ្វារធំបណ្ឌុតគុំទាំងអស់ហើយផ្អាកភ្លេងកុំឲ្យក្រុមឆ្កែដើរលបានពេលយប់ដឹងអុយសោះទទួលបញ្ជាអបសាទរលោកចាស់បានអាយុ60ឆ្នាំអស់លោកទាំងអស់គ្នាសូមអញ្ជើញលោកចាស់សូមអញ្ជើញស្រានេះឆ្ងាយស្រានេះឆ្ងាយចូលបើកទ្វារទទួលភ្ញៀវសូមជួយសូមបងប្អូនជួយលោកម្ចាស់មានមនុស្សម្នាក់តាំងខ្លួនជាមេតបឈ្មោះឆាវមកដល់គ្មានការអញ្ជើញហើយសូមចូលជួបលោកម្ចាស់ឆាវតើកូឆាវនេះប្រហើនពេកហើយមិនចេះខ្មាស់គេទៀតផងតុងជ័រចូលរាជធានីភ្លាមឆាវធ្វើជាកូនចៅរបស់តុងជ័រអោនលំទូនអែបអបវាធ្វើឲ្យកូនចៅរបស់ក្រុមមន្ត្រីខ្មាស់គេខ្លាំងណាស់ណាបែរហើយកាលពីមុនគ្រាន់តែចូលសួរសុខទុក្ខមួយថ្ងៃម្ដងប៉ុន្តែឥឡូវនេះគេនៅជាមួយទាំងយប់ទាំងថ្ងៃហើយស្និទ្ធស្នាលទៀតគេខ្លាចទៅជាឆ្កែបំរើរបស់លោកអបរាជទៅហើយម្នាក់នេះគេដូចជាកូនធွားរបស់តុងជ័រយ៉ាងចឹងលោកមន្ត្រីច្បាប់ខ្ញុំយល់ថាឆាវមកលើកនេះច្បាស់ជាស៊ើបការឲ្យតុងជ័រជាមិនខាននោះទេបែរហើយលោកម្ចាស់ដេញគេត្រឡប់ទៅវិញទៅកុំឲ្យគេចូលមកអីបែរហើយលោកម្ចាស់ដេញគេទៅមិនប្រកាសទេបើតាមខ្ញុំយល់ឆាវដូចជាមិនមែនឆ្កែបំរើរបស់តុងជ័រនោះទេយ៉ាងហោចណាស់ក៏គេមិនព្រមបន្ថោកខ្លួនឯងជារដ្ឋរបស់ឆាវគេមានឆន្ទៈសម្បកខាងក្រៅអែបអបតែលួចធ្វើការជាសម្ងាត់ខ្លាចតែក្នុងចិត្តរបស់គេកំពុងតែមានបំណងអ្វីផ្សេងទៀតហើយបែបហើយលោកប្រជាភិបាលត្រូវសរុបសេចក្តីមកវិញគេហាមាត់ឡើងពេលណាចេះតែអែបអបខ្ញុំរហូតចំណែកខ្ញុំធ្វើយ៉ាងម៉េចអាចដេញភ្ញៀវចេញទៅក្រៅបានទៅលោកមេការៀបចំតុមួយនៅក្បែរមាត់ទ្វារដាក់តុមួយនឹងទៀនតូចមួយដើមហើយឲ្យឆាវគេអង្គុយនៅទីនោះតែម្ដងទៅលោកម្ចាស់ឆាវលោកម្ចាស់ខ្ញុំអញ្ជើញលោកម្ចាស់ចូលទៅខាងក្នុងនាំភ្លើងបាទ